ចាសសូមជម្រាបសួរប្រិយមិត្តអ្នកស្ដាប់ជាទីគោរពនិងសូមស្វាគមន៍មកកាន់កម្មវិធី AVI Voice សប្តាហ៍ទី20ប្រធានបទរបស់យើងនៅក្នុងថ្ងៃនេះគឺពាក់ព័ន្ធទៅនឹងកិច្ចប្រជុំកំពូលកិច្ចសន្ទនាសន្តិសុខចតុភាគីឬ The Quad Summit ដែលផ្ដោតសំខាន់ទៅលើគោលនយោបាយដែលទើបនឹងដាក់ចេញថ្មីៗនៅក្នុងកិច្ចប្រជុំនេះហើយវាគ្មិនកិត្តិយសរបស់យើងនៅក្នុងថ្ងៃនេះគឺលោកបោងច័ន្ទសម្បត្តិដែលជាអនុប្រធានមជ្ឈមណ្ឌលសេដ្ឋកិច្ច Digital ប្រកបដោយបរិយាបន្ននៃវិទ្យាស្ថានចក្ខុវិស័យអាស៊ីឬ AVI និងជាសាស្ត្រាចារ្យនៃ Department សិក្សាអន្តរជាតិនៃវិទ្យាស្ថានភាសាបរទេស IFL នៃសាកលវិទ្យាល័យភូមិន្ទភ្នំពេញលោកក៏ជាអតីតនិស្សិតអាហារូបករណ៍ Fulbright ដែលបានបញ្ចប់ការសិក្សាថ្នាក់បរិញ្ញាបត្រជាន់ខ្ពស់ផ្នែកសន្តិសុខអន្តរជាតិពីសាកលវិទ្យាល័យ Kansas State University សហរដ្ឋអាមេរិកនៅឆ្នាំ2020ផងដែរចាសសូមជម្រាបសួរលោកសម្បត្តិជំរាបសួរលោកស្រីសិទ្ធិរតហើយក៏សូមជម្រាបសួរបងប្អូនប្រិយមិត្តអ្នកស្ដាប់ជាទីគោរពទាំងអស់លោកសម្បត្តិតើអ្វីទៅគឺជាកិច្ចសន្ទនាសន្តិសុខចតុភាគីឬ The Quad ហើយបើតាមអ្វីដែលលោកបានរៀបរាប់នៅក្នុងអត្ថបទ commentary របស់លោកស្ដីអំពី The Quad Summit នៅក្នុងគេហទំព័ររបស់ AVI លោកបានលើកឡើងថាកិច្ចសន្ទនានេះមានដំណាក់កាល2គឺកិច្ចសន្ទនាសន្តិសុខចតុភាគី 1.0 និងកិច្ចសន្ទនាសន្តិសុខចតុភាគី 2.0 តើកិច្ចសន្ទនា 1.0 និង 2.0 នេះមានគោលបំណងខុសគ្នាយ៉ាងដូចម្តេចដែរលោកសម្បត្តិបាទតាមពិតទៅកិច្ចសន្ទនាសន្តិសុខចតុភាគីឬក៏ The Quad នេះគឺជាសម្ព័ន្ធភាពយុទ្ធសាស្ត្រដែលមានប្រទេសចំនួន4ជាសមាជិកក្នុងនោះគឺមាននៅសហរដ្ឋអាមេរិកជប៉ុនឥណ្ឌានិងអូស្ត្រាលីហើយប្រទេសទាំង4នេះគឺគាត់មាននៅលក្ខណៈសម្បត្តិប្រហែលគ្នាមួយចំនួនដែលជាហេតុផលរុញច្រានឲ្យពួកគាត់បង្កើតទៅជាកិច្ចសន្ទនាសន្តិសុខចតុភាគីនេះទី1នោះប្រទេសទាំង4នេះគឺសិតសឹងតែជាប្រទេសមហាអំណាចប្រជាធិបតេយ្យនៅក្នុងតំបន់ Indo-Pacific ដូចគ្នាទី2ប្រទេសទាំង4នេះគឺសិតសឹងតែជាប្រទេសដែលមាននៅទំនាក់ទំនងស៊ីជម្រៅផ្នែកសេដ្ឋកិច្ចជាមួយនឹងសាធារណរដ្ឋប្រជាមានិតចិនដូចគ្នាទី3ប្រទេសទាំង4នេះគឺគាត់មាននៅក្តីបារម្ភទៅនឹងការរីកលូតលាស់នៃឥទ្ធិពលរបស់ចិនក្នុងតំបន់អាស៊ីក៏ដូចជានៅជុំវិញពិភពលោកហើយចុងក្រោយប្រទេសទាំង4នេះគឺសិតសឹងតែជាប្រទេសដែលកំពុងតែមាននៅចំនួនជាមួយនឹងចិនដូចគ្នាចំនួននោះអាចរាប់បានថាជាចំនួនពាណិជ្ជកម្មចំនួននយោបាយឬក៏ចំនួនដែនដីប្រសិនបើយើងមើលទៅលើគោលបំណងរបស់ The Quad នេះឯងគឺមាននៅគោលបំណងធំៗមួយចំនួនទី1 The Quad នេះគឺបានដាក់ចេញនៅគោលការណ៍ក្នុងការរក្សាឲ្យបាននៅសន្តិសុខលំហសមុទ្ររក្សាឲ្យបាននៅសេរីភាពនាវាចរនិងលំហអាកាសក៏ដូចជាធ្វើយ៉ាងណាដើម្បីពង្រឹងខ្លួនរៀបចំគោលនយោបាយរួមគ្នាមួយឆ្លើយតបទៅនឹងការរីកលូតលាស់នៃឥទ្ធិពលរបស់ចិនជាពិសេសនៅក្នុងវិស័យយោធាវិស័យសេដ្ឋកិច្ចបច្ចេកវិទ្យាវិស័យហេដ្ឋារចនាសម្ព័ន្ធនិងវិស័យដទៃទៀតដែលវាជាបញ្ហាប្រឈមរបស់គាត់ទាំង4នេះឯងខ្ញុំសូមបញ្ជាក់បន្តិចថាសប្តាហ៍ថ្ងៃនេះ The Quad មិនមែនជាសម្ព័ន្ធមិត្តយោធានោះទេប៉ុន្តែចំពោះអនាគតគឺយើងមិនទាន់ដឹងដល់ឡើយថាតើគាត់នឹងអាចក្លាយជាសម្ព័ន្ធមិត្តយោធាដែរឬទេដើម្បីឲ្យយើងយល់អំពីភាពខុសគ្នារវាង The Quad 1.0 និង The Quad 2.0 នេះតើតើយើងទៅមើលប្រវត្តិដើមរបស់ The Quad សិនជាការពិតណាស់ The Quad នេះគឺកើតឡើងនៅក្នុងឆ្នាំ2004និង2005នៅពេលដែលមានឧបទ្ទវហេតុគ្រោះធម្មជាតិក្នុងមហាសមុទ្រឥណ្ឌាដែលវាបណ្ដាលឲ្យប្រទេសទាំង4នេះចូលរួមបង្កើតនៅការដោះស្រាយបញ្ហារួមមួយជួយឲ្យប្រទេសដែលប៉ះពាល់ទៅនឹងទឹកជំនន់ស៊ូណាមីនោះបានរួចផុតអំពីគ្រោះទុរភិក្សនោះផងដែរបន្ទាប់ពីមាននៅព្រឹត្តិការណ៍ស៊ូណាមីឆ្នាំ2004និង2005មកនាយករដ្ឋមន្ត្រីរបស់ជប៉ុនគឺលោក Shinzo Abe ក្នុងឆ្នាំ2007គាត់បានជំរុញឲ្យមាននៅការរឹតចំណងមិត្តភាពរវាងប្រទេសទាំង4នេះហើយការដែលរុញច្រានពីលោក Shinzo Abe នេះឯងគឺវាបណ្ដាលឲ្យមាននៅការគ្រប់គ្រងពីមជ្ឈដ្ឋានប្រទេស3ដទៃទៀតគឺប្រទេសឥណ្ឌាអូស្ត្រាលីនិងសហរដ្ឋអាមេរិកប៉ុន្តែរហូតមកដល់ចុងឆ្នាំ2007យើងមើលឃើញថា The Quad 1.0 នេះគឺចាប់ផ្ដើមទទួលរងនៅសម្ពាធពីខាងក្នុងនិងខាងក្រៅដែលវាបណ្ដាលឲ្យចុងក្រោយទៅគឺ The Quad ទទួលរងនៅការបាត់បទមាននៅលើឆាកអន្តរជាតិដែលហេតុផលទាំងនោះគឺចាប់ផ្ដើមពេលដែលលោក Shinzo Abe ចុះចេញពីតំណែងនៅក្នុងខែកញ្ញាឆ្នាំ2007ហេតុផលដទៃទៀតមានដូចជាការបាតកម្មប្រឆាំងទៅនឹងការធ្វើសម្ពយុទ្ធជើងទឹករបស់ឥណ្ឌាក៏ដូចនៅឆ្នាំ2008គឺជាការដកខ្លួនចេញអំពីប្រទេសអូស្ត្រាលីចេញពី The Quad នេះដោយហេតុផលថាអូស្ត្រាលីមានភាពមិនទុកចិត្តទៅលើចំហមិនច្បាស់លាស់របស់ជប៉ុននិងឥណ្ឌានៅក្នុងការបដិញ្ញាចិត្តជ្រុំជ្រែងនៅសម្ព័ន្ធភាពយុទ្ធសាស្ត្រ The Quad នេះឯងចឹងមកដល់ត្រឹមឆ្នាំ2008ដែលគាត់គឺបានបាត់បទមានទៅហើយរហូតមកដល់ត្រឹមឆ្នាំ2017
ទើបមានការរីកលូតលាស់ជាថ្មីម្ដងទៀតនៅ The Quad នេះដែលគេហៅថាជា The Quad 2.0 The Quad 2.0 នេះគឺការឡើងអំពីការជំរុញរបស់លោក Shinzo Abe ដដែលបន្ទាប់ពីគាត់ជាប់ឆ្នោតនៅឆ្នាំ2012ចំពោះ Quad 2.0 នេះគឺដើមកំណើតចេញពីការប្រជុំក្រៅផ្លូវការមួយនៅឯប្រទេសហ្វីលីពីននៅក្នុងឆ្នាំ2017បន្ទាប់មកទៀតនៅក្នុងឆ្នាំ2019និង2020កិច្ចប្រជុំ The Quad នេះបានកែប្រែខ្លួនចេញពីកិច្ចប្រជុំក្រៅផ្លូវការទៅជាកិច្ចប្រជុំថ្នាក់រដ្ឋមន្ត្រីរហូតមកដល់ក្នុងខែមីនាឆ្នាំ2021នេះបន្ទាប់ពីមានការចូលកាន់តំណែងរបស់ប្រធានាធិបតី Joe Biden របស់សហរដ្ឋអាមេរិក The Quad បានកែប្រែខ្លួនមួយដំណាក់កាលទៀតទៅជាកិច្ចប្រជុំកំពូលរវាងមេដឹកនាំរបស់ប្រទេសទាំង4តែម្ដងប៉ុន្តែបញ្ហាចម្បងដែលរុញច្រានឲ្យប្រទេសទាំង4នេះបង្កើតនៅ The Quad 2.0 គឺជាការរីកលូតលាស់របស់វត្តមានរបស់ចិននៅលើឆាកអន្តរជាតិដែលវត្តមានរបស់ចិនគឺប្រទេសទាំងអស់នោះបានបង្ហាញឲ្យឃើញអំពីក្តីបារម្ភក៏ដូចជាពាក់ព័ន្ធទៅនឹងឥទ្ធិពលដែលគាត់អាចមានទៅលើប្រទេសនៅក្នុងតំបន់អាស៊ីផងដែរអញ្ចឹងបើសិនបើយើងប្រៀបធៀបរវាង Quad 1.0 និង Quad 2.0 នេះគោលបំណងរបស់គាត់គឺមានភាពស្រដៀងគ្នាច្រើនខុសត្រង់ថា Quad 2.0 គឺផ្ដោតសំខាន់ចម្បងមួយគឺទៅលើថាតើប្រទេសទាំង4នេះគាត់គួរធ្វើយ៉ាងណាដើម្បីឆ្លើយតបទៅនឹងឥទ្ធិពលរបស់សាធារណរដ្ឋប្រជាមានិតចិនចាកាលពីថ្ងៃទី12ខែមីនាឆ្នាំ2021កន្លងទៅនេះប្រទេសសមាជិកទាំង4របស់ The Quad ដែលមានសហរដ្ឋអាមេរិកអូស្ត្រាលីជប៉ុននិងឥណ្ឌាបានជួបប្រជុំគ្នានៅក្នុងកិច្ចប្រជុំកំពូលកិច្ចសន្ទនាសន្តិសុខចតុភាគីតាមប្រព័ន្ធវីដេអូលោកសម្បត្តិថាតើកិច្ចប្រជុំនេះបានសម្រេចឯកភាពក៏ដូចជាអនុម័តនូវគោលនយោបាយលេចធ្លោអ្វីខ្លះដែរបាទកិច្ចប្រជុំកាលពីថ្ងៃទី12ខែមីនាឆ្នាំ2021នេះគឺជាកិច្ចប្រជុំកំពូលដំបូងបង្អស់របស់កិច្ចសន្ទនាសន្តិសុខចតុភាគីឬក៏ The Quad នេះហើយកិច្ចប្រជុំនេះដែរគឺបានដាក់ចេញនៅគោលដៅធំចំនួន4ទី1គឺសំដៅទៅលើភាពជាដៃគូវ៉ាក់សាំងនៃកិច្ចសន្ទនាសន្តិសុខចតុភាគីឬហៅថា The Quad Vaccine Partnership The Quad Vaccine Partnership នេះគឺមានមហិច្ឆតាក្នុងការផលិតចែកចាយនិងបរិច្ចាគវ៉ាក់សាំង COVID-19 យ៉ាងហោចណាស់ 1000 លានដូសទៅដល់បណ្ដាប្រទេសទាំងអស់នៅក្នុងតំបន់ Indo-Pacific បូករួមទាំងកម្ពុជាផងដែរចំពោះគម្រោងការដ៏ធំមួយនេះប្រទេសទាំង4សហរដ្ឋអាមេរិកជប៉ុនអូស្ត្រាលីនិងឥណ្ឌាគឺបានបែងចែកនៅទំនួលខុសត្រូវរបស់ខ្លួនផ្សេងៗគ្នាដោយទី1ប្រទេសឥណ្ឌាគឺជាប្រទេសដែលមានទំនួលខុសត្រូវក្នុងការផលិតវ៉ាក់សាំងទាំងអស់នៅក្នុងគម្រោងនេះទី2សហរដ្ឋអាមេរិកនិងប្រទេសជប៉ុនបានដើរតួនាទីជាអ្នកផ្ដល់នៅហិរញ្ញប្បទានទៅដល់រដ្ឋាភិបាលរបស់ឥណ្ឌាក៏ដូចជាក្រុមហ៊ុនផលិតឱសថរបស់ឥណ្ឌាឈ្មោះថា Biological E ដើម្បីឲ្យពួកគាត់មានសមត្ថភាពក្នុងការពង្រីកសង្វាក់ផលិតកម្មរបស់ខ្លួនជាពិសេសគឺសង្វាក់ផលិតកម្មវ៉ាក់សាំងនឹងតែម្ដងចំណែកឯប្រទេសអូស្ត្រាលីវិញគាត់បានចូលនៅហិរញ្ញប្បទានចំនួន$77 លាននៅក្នុងគម្រោង Vaccine Partnership នេះដែរប៉ុន្តែអូស្ត្រាលីក៏នឹងដើរតួនាទីជាអ្នកដឹកជញ្ជូនវ៉ាក់សាំងចេញពីប្រទេសឥណ្ឌាយកទៅចែកចាយនៅតាមតំបន់ Indo-Pacific ទាំងមូលតែម្ដងអញ្ចឹងយើងឃើញថាគម្រោង Vaccine Partnership នេះគឺជាគម្រោងមួយដែលមានមហិច្ឆតាធំមែនទែនពីព្រោះថាវាមានគោលបំណងនៅក្នុងការផលិតនិងចែកចាយវ៉ាក់សាំងយ៉ាងហោចណាស់ 1000 លានដូសឲ្យបានត្រឹមចុងឆ្នាំ2022លទ្ធផលទី2របស់កិច្ចប្រជុំកំពូលនេះគឺស្ដីអំពីការបង្កើតឡើងនៅក្រុមអ្នកជំនាញវ៉ាក់សាំងរបស់ The Quad ឬក៏ The Quad Vaccine Expert Group The Quad Vaccine Expert Group នេះគឺមានគោលបំណងដើម្បីជំរុញឲ្យបាននៅការសម្រេចនូវគោលដៅគម្រោងវ៉ាក់សាំងដែលខ្ញុំបានលើកឡើងអំបញ្ញមិញនេះចំណែកឯលទ្ធផលទី2ចេញពីកិច្ចប្រជុំនោះគឺការបង្កើតឡើងនៅក្រុមការងារអ្នកជំនាញពាក់ព័ន្ធទៅនឹងការបម្រែបម្រួលអាកាសធាតុរបស់ពិភពលោកក្រុមការងារថ្មីនេះមានគោលបំណងធំចំនួន3ទី1គឺជំរុញឲ្យមាននៅការគោរពឲ្យបាននៅការកាត់បន្ថយសីតុណ្ហភាពរបស់ពិភពលោកឲ្យនៅក្រោមកម្រិត2អង្សាប្រៀបទៅនឹងដំណាក់កាល pre-industrial periodទី2ក្រុមការងារនេះនឹងជំរុញឲ្យមានកិច្ចសហប្រតិបត្តិការរវាងប្រទេសThe Quadទាំង4ក្នុងការផលិតចែកចាយក៏ដូចជាការធ្វើនវានុវត្តន៍នៅ green technology ដើម្បីប្រកួតប្រជែងជាមួយនឹងប្រទេសដទៃទៀតជាពិសេសគឺប្រទេសចិនគោលបំណងទី3របស់ក្រុមការងារអាកាសធាតុនេះគឺពាក់ព័ន្ធទៅនឹងជំរុញឲ្យមាននៅការពង្រឹងសមត្ថភាពរបស់បណ្ដាប្រទេសនៅក្នុងតំបន់ក៏ដូចជាប្រទេសដៃគូដើម្បីឆ្លើយតបទៅនឹងការបម្រែបម្រួលអាកាសធាតុក៏ដូចជាសម្របខ្លួនទៅនឹងការឡើងកម្ដៅរបស់ផែនដីផងដែរចូលមកដល់លទ្ធផលចុងក្រោយបង្អស់របស់កិច្ចប្រជុំ The Quad នេះគឺជាការបង្កើតឡើងនៅក្រុមការងារមួយទៀតសំដៅទៅលើបច្ចេកវិទ្យាទំនើបថ្មីដែលទើបបង្កើតឡើងហើយគោលបំណងរបស់ក្រុមការងារនេះគឺដើម្បីអនុម័តក៏ដូចជាដាក់ចេញឲ្យបាននៅស្តង់ដារក៏ដូចជា certification របស់ផលិតផលបច្ចេកវិទ្យាទាំងឡាយណាដែលកើតនៅក្នុងតំបន់ប្រទេសរបស់ The Quad នឹងឯង
អញ្ចឹងយើងអាចប្រមាណមើលឃើញថានៅថ្ងៃអនាគតប្រសិនបើផលិតផលបច្ចេកវិទ្យាណាមួយដែលធ្វើខុសអំពីស្តង់ដារដែលបានដាក់ចេញពីប្រទេសទាំងគាត់នេះផលិតផលទាំងអស់នោះអាចនឹងមិនមានលទ្ធភាពក្នុងការនាំចូលទៅក្នុងប្រទេសរបស់ទាំងគាត់ឬក៏ប្រទេសដៃគូរបស់ទាំងគាត់នោះទេចុងក្រោយក្រុមការងារបច្ចេកវិទ្យានេះមានគោលបំណងធ្វើយ៉ាងណាជំរុញឲ្យមាននៅកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំង4ទៅលើវិស័យបច្ចេកវិទ្យាក៏ដូចជាធ្វើយ៉ាងណាជំរុញពង្រឹងនូវសមត្ថភាពក្នុងពាក់ព័ន្ធទៅនឹងខ្សែសង្វាក់ផ្គត់ផ្គង់ធាតុផ្សំបច្ចេកវិទ្យាដែលយើងហៅថាជា technology supply chain ហ្នឹងឯងពាក់ព័ន្ធនឹងគោលនយោបាយការទូតថ្មីរបស់ The Quad គឺ The Quad Vaccine Partnership ឬភាពជាដៃគូវ៉ាក់សាំងនៃកិច្ចសន្ទនាសន្តិសុខចតុភាគីតើលោកអាចដឹងដែរឬទេថាអ្វីទៅគឺជា scenario នៅពីក្រោយភាពជាដៃគូនេះហើយបើគិតមកត្រឹមពេលនេះថាតើប្រទេសទាំង4របស់ The Quad បានសម្រេចបាននៅសមិទ្ធផលអ្វីខ្លះដែរដើម្បីបំពេញឲ្យបាននៅការសន្យារបស់ខ្លួនយើងមើលទៅលើគម្រោង Vaccine Partnership នេះដូចខ្ញុំបានលើកឡើងអំបញ្ញមិញគម្រោងនេះគឺមាននៅមហិច្ឆតាធំមែនទែនពីព្រោះថាវាត្រូវការផលិតវ៉ាក់សាំង 1000 លានដូសត្រឹមឆ្នាំ 2022 អញ្ចឹងគឺមាននៅរយៈពេលតែ1ឆ្នាំកន្លះទេដើម្បីសម្រេចបាននៅគម្រោងនេះបើយើងមើលទៅលើគោលបំណងរួមរបស់ partnership នេះអាចនិយាយបានថាគឺវាមាននៅគោលបំណង3ធំទី1ប្រទេសរបស់ទាំងគាត់ទាំង4នេះមានគោលបំណងដើម្បីធ្វើយ៉ាងណាជំរុញឲ្យបញ្ចប់នៅវិបត្តិវីរុស COVID-19 នៅលើសកលលោកយើងដើម្បីធ្វើឲ្យសេដ្ឋកិច្ចរបស់ប្រទេសរបស់គាត់ក៏ដូចជាសេដ្ឋកិច្ចរបស់ប្រទេសដែលជាបណ្ដាដៃគូពាណិជ្ជកម្មរបស់គាត់ងើបចេញពីវិបត្តិ COVID-19 នេះពីព្រោះថាប្រទេសទាំង4នេះនឹងជួបនៅឧបសគ្គក្នុងការវិលត្រឡប់ទៅរកភាពដើមវិញប្រសិនបើប្រទេសដទៃទៀតនៅក្នុងតំបន់ Indo-Pacific នៅតែបន្តជួបទៅនឹងវិបត្តិ COVID-19 ដូច្នេះហើយទើបបានជាគាត់បង្កើតនៅគម្រោងវ៉ាក់សាំងហ្នឹងដើម្បីជំរុញឲ្យមាននៅការចាក់វ៉ាក់សាំងការពារអាយុជីវិតក៏ដូចជាជំរុញឲ្យមាននៅការបញ្ចប់ COVID-19 ក្នុងតំបន់ Indo-Pacific ឲ្យបានកាន់តែឆាប់ប៉ុន្តែក្រៅពីការចង់បញ្ចប់នៅ COVID-19 នេះប្រទេសនីមួយៗក៏សិតសឹងមាននៅផលប្រយោជន៍ផ្ទាល់ខ្លួនផងដែរនៅក្នុងគម្រោងនេះចំពោះសហរដ្ឋអាមេរិករដ្ឋបាលរបស់លោក Joe Biden ការដែលគាត់ចូលរួមនៅក្នុងគម្រោង Vaccine Partnership នេះវាបង្ហាញឲ្យឃើញអំពីអត្ថន័យថាសហរដ្ឋអាមេរិកក្រោមរដ្ឋបាលរបស់លោក Biden បានវិលត្រឡប់មកកាន់ឆាកពហុភាគីនិយមវិញហើយបន្ទាប់ពីមានការបាត់វត្តមានមួយរយៈនៅក្រោមការដឹកនាំរបស់លោក Donald Trump ចំណែកឯប្រទេសអូស្ត្រាលីនិងប្រទេសជប៉ុនប្រទេសទាំងពីរគឺអាចយកគម្រោងនេះធ្វើជា platform មួយសម្រាប់បង្កើននៅកេរ្តិ៍ឈ្មោះរបស់ខ្លួនជាប្រទេសជួយទៅដល់ប្រទេសនៅក្នុងតំបន់ Indo-Pacific ចំណែកឯប្រទេសឥណ្ឌាដែលគាត់ជាអ្នកទទួលខុសត្រូវក្នុងការផលិតវ៉ាក់សាំងនេះប្រទេសឥណ្ឌាក៏មាននៅឱកាសក្នុងការបញ្ជាក់ទៅដល់ពិភពលោកទាំងមូលថាប្រទេសឥណ្ឌាគឺជាប្រទេសដែលមាននៅសមត្ថភាពគ្រប់គ្រាន់និងពេញលេញក្នុងការផលិតវ៉ាក់សាំងនិងផលិតឱសថដែលមានគុណភាពខ្ពស់សម្រាប់ផ្ដល់ជូនតម្រូវការរបស់ពិភពលោកអញ្ចឹងទាំងអស់ហ្នឹងយើងឃើញថាប្រទេសទាំង4ហ្នឹងគឺមាននៅផលប្រយោជន៍ទាំងអស់នៅក្នុងគម្រោងវ៉ាក់សាំងហ្នឹងទើបបានជាគាត់ព្យាយាមធ្វើយ៉ាងណាចាក់បញ្ចូលនៅថវិការួមគ្នាក៏ដូចជារួមបញ្ចូលនៅសមត្ថភាពក៏ដូចជាធនធានដទៃទៀតធ្វើឲ្យគម្រោងវ៉ាក់សាំងនេះទៅមុខហើយនឹងអាចមានទទួលបាននូវភាពជោគជ័យនៅថ្ងៃអនាគតបើគិតត្រឹមឆ្នាំ2022ប៉ុន្តែរឿងដែលធំជាងគេនៅក្នុងគម្រោងវ៉ាក់សាំង Vaccine Partnership នេះគឺពាក់ព័ន្ធទៅនឹងយុទ្ធសាស្ត្រការទូតវ៉ាក់សាំងរបស់The Quadដើម្បីប្រកួតប្រជែងជាមួយនឹងវ៉ាក់សាំងការទូតវ៉ាក់សាំងរបស់ប្រទេសចិនដែលបានមានដំណើរការអស់រយៈពេលយូរមកហើយតែយើងឃើញថាមកដល់សប្តាហ៍ថ្ងៃនេះប្រទេសចិនគឺគាត់បានផលិតលក់និងបរិច្ចាគវ៉ាក់សាំងដែលមានពីរប្រភេទធំៗគឺវ៉ាក់សាំង Sinopharm និងវ៉ាក់សាំង Sinovac មកកាន់ប្រទេសនៅក្នុងតំបន់ Indo-Pacific បូករួមទាំងកម្ពុជាផងដែរអញ្ចឹងការដែល The Quad បង្កើតឡើងនៅគម្រោង Vaccine Partnership នេះវាបង្ហាញឲ្យឃើញថាប្រទេស The Quad ជាពិសេសសហរដ្ឋអាមេរិកបានឈានជើងចូលមកក្នុងសង្វៀនប្រកួតប្រជែងផ្នែកការទូតវ៉ាក់សាំងនេះហើយទោះបីថាការឈានជើងចូលមកនោះមានភាពយឺតយ៉ាវបន្តិចប្រៀបទៅនឹងប្រទេសចិនចាស់ក្រឡេកមកមើលស្ថានភាពនៃជំងឺរាតត្បាត COVID-19 នៅប្រទេសឥណ្ឌាវិញម្ដងថាតើវិបត្តិ COVID-19 នៅប្រទេសឥណ្ឌាសប្តាហ៍ថ្ងៃនេះអាចមានផលប៉ះពាល់យ៉ាងណាទៅដល់ The Quad Vaccine Partnership នេះហើយថាហេតុអ្វីបានជាឥណ្ឌាទៅបានគេជ្រើសរើសយកជាប្រទេសតែមួយគត់ដែលទទួលបាននូវអាជ្ញាប័ណ្ណផលិតវ៉ាក់សាំងរបស់ប្រទេសប្រចាំលោកហេតុអ្វីបានជា The Quad មិនជ្រើសរើសយកជប៉ុនឬក៏អូស្ត្រាលីនៅក្នុងការផ្ដល់អាជ្ញាប័ណ្ណនេះដែរលោកសម្បត្តិចំពោះសំណួរសួរថាតើវិបត្តិ COVID-19 សប្តាហ៍ថ្ងៃនៅប្រទេសឥណ្ឌាវាមានផលប៉ះពាល់របៀបម៉េចខ្ញុំមើលឃើញថាវាមានផលប៉ះពាល់ពីរធំទី1ពាក់ព័ន្ធទៅនឹងរឿងភស្តុភារយើងដឹងថានៅពេលដែលប្រទេសមួយមាននៅការផ្ទុះ COVID-19 ដែលមកជុំភាគឧទាហរណ៍នៅក្នុងប្រទេសឥណ្ឌាបើគិតត្រឹមថ្ងៃទី14ខែឧសភានេះ
យកតាមទស្សនវិជ្ជារបស់សាកលវិទ្យាល័យ John Hopkins នៅសហរដ្ឋអាមេរិកប្រទេសឥណ្ឌាមានអ្នកស្លាប់ចំនួន 26,000 នាក់មកហើយអញ្ចឹងការដែលប្រទេសឥណ្ឌាកំពុងតែឆ្លងកាត់នៅវិបត្តិ COVID-19 ដ៏អាក្រក់បំផុតនៅលើពិភពលោកនេះវានឹងធ្វើឲ្យមានផលប៉ះពាល់ទៅដល់ខ្សែសង្វាក់ផលិតកម្មវ៉ាក់សាំងដែលជាគម្រោងរបស់ The Quad នេះឯងប៉ុន្តែក្រៅពីបញ្ហាផុសភានេះរដ្ឋាភិបាលឥណ្ឌាក៏កំពុងតែជួបប្រទះទៅនឹងបញ្ហានយោបាយផងដែរបញ្ហានយោបាយគឺត្រង់ថាសំណួរដែលគេបានដាក់ចេញទៅលោកនាយករដ្ឋមន្ត្រីឥណ្ឌា Narendra Modi គឺថាហេតុអ្វីបានជាឥណ្ឌាគួរតែផ្ដល់អាទិភាពទៅលើការផលិតវ៉ាក់សាំង 1000 លានដូសហើយដឹកជញ្ជូនទៅដល់ប្រទេសដទៃខណៈពេលដែលប្រជាជនឥណ្ឌាខ្លួនឯងមិនមានសូម្បីតែអុកស៊ីសែនគ្រប់គ្រាន់ក្នុងការគេចផុតអំពីការស្លាប់ពីវីរុស COVID-19 នេះអញ្ចឹងកន្លែងហ្នឹងគឺជាសំណួរធំមួយដែលរដ្ឋាភិបាលឥណ្ឌាជាពិសេសលោក Modi ត្រូវតែឆ្លើយជាមួយនឹងប្រជាជនខ្លួនឯងអញ្ចឹងខ្ញុំឃើញថាបញ្ហាទាំងពីរហ្នឹងគឺវាជាបញ្ហាប្រឈមពាក់ព័ន្ធទៅនឹងគម្រោងវ៉ាក់សាំងរបស់ The Quad នេះឯងហើយពាក់ព័ន្ធទៅនឹងសំណួរសួរថាហេតុអីបានជាគេជ្រើសរើសឥណ្ឌាគឺយើងហេតុផលដែលយើងអាចមើលឃើញទីមួយគឺដោយសារតែឥណ្ឌាគឺជាប្រទេសដែលមាននៅសមត្ថភាពគ្រប់គ្រាន់នៅក្នុងការផលិតឱសថនិងវ៉ាក់សាំងហេតុផលមួយទៀតខ្ញុំអាចនិយាយបានថាដោយសារតែប្រទេសឥណ្ឌាគឺមានភូមិសាស្ត្ររបស់គាត់នៅគៀកជាមួយនឹងបណ្ដាប្រទេស Indo-Pacific ផងដែរអញ្ចឹងបានជាគេអនុញ្ញាតឲ្យប្រទេសឥណ្ឌាជាអ្នកនាំមុខគេក្នុងការផលិតវ៉ាក់សាំងហ្នឹងតែម្ដងចា៎លោកបានលើកឡើងនៅក្នុងអត្ថបទ commentary របស់លោកថានៅក្នុងកិច្ចប្រជុំនេះ The Quad ក៏បានផ្ដោតសំខាន់ទៅលើទូនាទីស្នូលរបស់អាស៊ាននៅក្នុងការរក្សាឲ្យបាននៅមជ្ឈភាពរបស់ខ្លួនពោលគឺ ASEAN Centrality ដោយបានអនុម័តនៅសេចក្តីប្រកាសរួមមួយស្តីពី The Spirit of the Quad តាមយោបល់របស់លោកផ្ទាល់តើប្រទេសសមាជិក The Quad ទាំង4នេះកំពុងតែចង់ផ្ញើសារអ្វីទៅដល់ប្រទេសដែលជាសមាជិកអាស៊ានពីការបញ្ចប់នៅកិច្ចប្រជុំកំពូលដំបូងរបស់ The Quad កាលពីថ្ងៃទី12ខែមីនានេះ The Quad បានដាក់ចេញនៅសេចក្តីថ្លែងការណ៍រួមមួយមានចំណងជើងថា The Spirit of the Quad ក្នុងសេចក្តីថ្លែងការណ៍នោះមាន5ចំណុចហើយនៅក្នុងចំណុចទី2 The Quad បានបង្ហាញអំពីជំហរគាំទ្រយ៉ាងមុតមាំទៅដល់សាមគ្គីភាពក៏ដូចជាមិត្តភាពរបស់អាស៊ានឬក៏ហៅថា ASEAN Centrality អញ្ចឹងសួរថាតើការដែលThe Quad គាត់បានប្រើពាក្យសម្ដីគាំទ្រទៅលើ ASEAN Centrality នេះមានន័យយ៉ាងណាចំពោះអាស៊ានរបស់យើងប៉ុន្តែមុនទៅដល់ការបកស្រាយកន្លែងនេះខ្ញុំសូមបញ្យល់បន្តិចថាតើអ្វីទៅជា ASEAN Centrality ASEAN Centrality សំដៅទៅលើការដែលអាស៊ានខ្លួនឯងធ្វើជាអ្នកដឹកនាំសម្របសម្រួលក៏ដូចជាមានឥទ្ធិពលទៅលើរាល់កិច្ចសន្ទនាកិច្ចពិភាក្សាក៏ដូចជាកិច្ចសហប្រតិបត្តិការរវាងមហាអំណាចធំៗទាំងអស់ដែលគាត់មាននៅអត្ថប្រយោជន៍សេដ្ឋកិច្ចនយោបាយនិងយុទ្ធសាស្ត្រនៅក្នុងតំបន់ Indo-Pacific អញ្ចឹង ASEAN Centrality នឹងបានន័យថាអាស៊ានខ្លួនឯងគឺជាអ្នកកំណត់នៅជោគវាសនារបស់ខ្លួនឯងនៅក្នុងតំបន់ក៏ដូចជាអ្នកដឹកនាំនៅកិច្ចសន្ទនាក៏ដូចជាកិច្ចការទាំងឡាយណាធំៗនៅក្នុងតំបន់ Indo-Pacific នឹងឯងដូច្នេះនៅពេលដែល The Quad គាំទ្រទៅលើ ASEAN Centrality នេះវាបង្កើតឲ្យមាននៅផលវិជ្ជមានផងនិងផលអវិជ្ជមានផងចំពោះផលវិជ្ជមានគឺត្រង់ថា The Quad បានបង្ហាញឲ្យឃើញអំពីការទុកចិត្តក៏ដូចជាការផ្ដល់នូវសារៈសំខាន់ខ្ពស់ជាងមុនមកដល់អាស៊ានដែលវាក៏បានសបញ្ជាក់ឲ្យឃើញអំពីការរីកលូតលាស់ភាពចាស់ទុំក៏ដូចជាភាពបត់បែនខ្ពស់របស់អាស៊ាននៅក្នុងកិច្ចការតំបន់ផងដែរមួយទៀតវាបង្ហាញឲ្យឃើញអំពីសមត្ថភាពថ្មីសមត្ថភាពដែលកំពុងទៅលូតលាស់របស់អាស៊ានក្នុងការបត់បែនក៏ដូចជាក្នុងការនាំយកនៅមហាអំណាចធំទាំងអស់នៅក្នុងតំបន់ឲ្យគាត់មកអង្គុយក្នុងតុជាមួយគ្នាដើម្បីជជែកវែកញែករកនៅដំណោះស្រាយក៏ដូចជាបង្កើននៅការទុកចិត្តគ្នាទៅវិញទៅមកឲ្យបានកាន់តែច្រើនជាងមុនពីព្រោះថានៅពេលដែលប្រទេសនៅលើពិភពលោកជាពិសេសគឺប្រទេសធំនោះគាត់មាននៅការទុកចិត្តគ្នាទៅវិញទៅមកវាអាចកាត់បន្ថយនៅចំនួនយោធាក៏ដូចជាចំនួនផ្នែកយុទ្ធសាស្ត្រនៅលើពិភពលោកផងដែរការដែលគាត់គាំទ្រទៅលើ ASEAN Centrality នេះក៏វាបង្កើតឲ្យមាននៅផលអវិជ្ជមានមួយចំនួនទីមួយពាក់ព័ន្ធទៅនឹងសម្ពាធការដែលគាត់ក៏បានបញ្ជាក់ថាគាត់គាំទ្រ ASEAN Centrality វាបង្ហាញជាសារមួយថាពិភពលោកជាពិសេសគឺប្រទេសមហាអំណាចទាំង4របស់គាត់នោះគឺកំពុងតែតាមដានយ៉ាងចូលចិត្តទុកដាក់បំផុតមកលើជំហានក៏ដូចជាជំហររបស់អាស៊ានទាំងមូលជំហរពាក់ព័ន្ធទៅនឹងរឿងសមុទ្រចិនខាងត្បូងជំហរពាក់ព័ន្ធទៅនឹងរឿងពាណិជ្ជកម្មជាពិសេសជំហរពាក់ព័ន្ធទៅនឹងការប្រកួតប្រជែងយុទ្ធសាស្ត្ររវាងចិនហើយនិងសហរដ្ឋអាមេរិកអញ្ចឹងទាំងអស់នេះគឺជាលទ្ធផលក៏ដូចជាសារដែលអាស៊ានទទួលបានបន្ទាប់ពីគាត់បានបង្ហាញការគាំទ្ររបស់គាត់មកលើមជ្ឈភាពរបស់អាស៊ាននេះឯងបើផ្អែកទៅលើទស្សនៈរបស់លោកផ្ទាល់តើការជ្រៀតជ្រែករបស់ The Quad នៅក្នុងតំបន់អាស៊ីអាគ្នេយ៍នេះអាចផ្ដល់ផលប៉ះពាល់អ្វីខ្លះទៅដល់ប្រទេសអាស៊ានជាពិសេសរដ្ឋតូចៗដូចជាកម្ពុជាជាដើមលោកសម្បត្តិ
បាទបញ្ហាពាក់ព័ន្ធទៅនឹងឥទ្ធិពលរបស់អត្តគាត់នេះគឺជាបញ្ហាមួយប្រឈមថ្មីក៏ដូចជាបញ្ហាប្រឈមដែលមាននៅសារៈសំខាន់ធំមួយដែររបស់រដ្ឋតូចៗនៅក្នុងតំបន់ Indo-Pacific បូករួមទាំងកម្ពុជាការលេចចេញនៅវត្តមាន Quad 2.0 និងការលូតលាស់របស់សម្ព័ន្ធភាពយុទ្ធសាស្ត្រនេះគឺវាមាននៅឥទ្ធិពលមួយចំនួនមកលើតំបន់អាស៊ីអាគ្នេយ៍របស់យើងទី1ដូចខ្ញុំបានរៀបរាប់នៅខាងលើអញ្ចឹងថាវាបង្ហាញឲ្យឃើញអំពីសារៈសំខាន់ដ៏ធំរបស់តំបន់អាស៊ីអាគ្នេយ៍នៅក្នុងយុទ្ធសាស្ត្រនៃបណ្ដាប្រទេសរបស់អត្តទាំង4ជាពិសេសគឺយុទ្ធសាស្ត្រ Indo-Pacific របស់សហរដ្ឋអាមេរិកទី2នៅពេលដែល The Quad នេះគាត់បានលេចចេញនៅវត្តមានហើយមាននៅការអភិវឌ្ឍខ្លួនយ៉ាងលឿនគឺវាបានផ្ដល់នៅធនធានក៏ដូចជាអត្ថប្រយោជន៍មួយចំនួនមកដល់ប្រទេសអាស៊ីអាគ្នេយ៍ដែលក្នុងនោះគឺពាក់ព័ន្ធទៅនឹងបញ្ហាវ៉ាក់សាំងដែលខ្ញុំបានរៀបរាប់នៅក្នុងសំណួរពាក់ព័ន្ធទៅនឹងគម្រោង Vaccine Partnership របស់គាត់នេះព្រោះថានៅពេលណាដែលប្រទេសទាំង4បានបញ្ជូនក៏ដូចជាបរិច្ចាគវ៉ាក់សាំងមួយចំនួនមកដល់ប្រទេសក្នុង Indo-Pacific បូករួមទាំងប្រទេសកម្ពុជាផងដែរវាអាចនឹងជួយឲ្យប្រទេសទាំងអស់នេះងើបចេញអំពីវិបត្តិ COVID-19 បានទាំងអស់គ្នាដើម្បីបន្តអភិវឌ្ឍខ្លួនទៅមុខទាំងអស់គ្នាក្រៅពីបញ្ហាផលប្រយោជន៍នេះវត្តមានរបស់គាត់នៅក្នុង Indo-Pacific នេះក៏វាបានជួយបង្កើតនិងរក្សាឲ្យបាននៅតុល្យភាពអំណាចនៅក្នុងតំបន់តុល្យភាពអំណាចនៅក្នុងតំបន់កន្លែងនេះសំដៅទៅលើនៅពេលដែលប្រទេសមហាអំណាចជាច្រើនមានវត្តមាននៅក្នុងតំបន់តែមួយដូចគ្នាវានឹងអនុញ្ញាតឲ្យប្រទេសទាំងអស់នេះធ្វើការជាមួយគ្នាហើយក៏វាមានលទ្ធភាពនៅក្នុងការគាំពៀមិនឲ្យប្រទេសមហាអំណាចណាមួយមានអំណាចលើសគេពេកហើយអាចយកអំណាចនោះមកធ្វើការរំលោភបំពានទៅលើអធិបតេយ្យភាពក៏ដូចជាឯករាជ្យភាពរបស់ប្រទេសតូចៗនៅក្នុងតំបន់បញ្ហាមួយទៀតពាក់ព័ន្ធទៅនឹងការដែល The Quad លេចចេញវត្តមាននេះគឺវាអនុញ្ញាតឲ្យប្រទេសតូចៗជាពិសេសកម្ពុជាបន្តនៅយុទ្ធសាស្ត្រក្នុងការ diversify ទំនាក់ទំនងការទូតរបស់ខ្លួនដោយដរាបណាដែលយើងមាននៅដៃគូច្រើនគឺវាជារឿងល្អសម្រាប់ប្រទេសតូចដូចជាកម្ពុជាដោយសារតែយើងជាប្រទេសតូចគឺយើងមាននៅធនធានតិចជាងប្រទេសដែលគាត់ធំអញ្ចឹងហើយបានជាពេលណាដែលយើងមាននៅមិត្តច្រើនគឺវាជាភាពប្រសើរសម្រាប់អធិបតេយ្យភាពក៏ដូចជាឯករាជ្យភាពនៃនយោបាយការបរទេសរបស់យើងផងដែរប៉ុន្តែក៏សូមបញ្ជាក់ដែរថាការលេចចេញនៃវត្តមានរបស់គាត់នេះក៏វានាំឲ្យមាននៅសម្ពាធក៏ដូចជាភាពតានតឹងផ្នែកនយោបាយផ្នែកសេដ្ឋកិច្ចក៏ដូចជាផ្នែកយោធានៅក្នុងតំបន់មួយកម្រិតទៀតផងដែរជាពិសេសគឺរវាងសាធារណរដ្ឋប្រជាមានិតចិននិងសហរដ្ឋអាមេរិកចាចំពោះលោកផ្ទាល់ថាតើយន្តការ The Quad នេះមានអត្ថន័យយ៉ាងដូចម្តេចចំពោះការប្រកួតប្រជែងយុទ្ធសាស្ត្រនយោបាយរវាងប្រទេសមហាអំណាចពលគឺសហរដ្ឋអាមេរិកនិងចិនដែរលោកសម្បត្តិកិច្ចប្រជុំកំពូលកាលពីខែមីនានេះនិងកិច្ចសន្ទនាសន្តិសុខចតុភាគី The Quad ទាំងមូលនេះតាមការយល់ឃើញរបស់ខ្ញុំគឺវាមានអត្ថន័យពីរចម្បងទី1វាបានបង្ហាញឲ្យឃើញអំពីការបន្តនៃការឡើងកម្ដៅនយោបាយរវាងសហរដ្ឋអាមេរិកនិងប្រទេសចិននៅក្រោមរដ្ឋបាលរបស់លោក Joe Biden ហេតុផលគឺនៅត្រង់ថាប្រសិនបើយើងមើលនៅក្នុងបរិបទនយោបាយសហរដ្ឋអាមេរិកក្នុងស្រុកវិញយើងមើលឃើញថាអារម្មណ៍របស់ប្រជាជនអាមេរិកក៏ដូចជាអ្នកដឹកនាំអាមេរិកមួយភាគធំប្រមាណជា 80% គឺគាត់មាននៅអារម្មណ៍អវិជ្ជមានចំពោះទីក្រុងប៉េកាំងដោយសារតែពាក់ព័ន្ធទៅនឹងបញ្ហាចំនួននយោបាយក៏ដូចជាចំនួនពាណិជ្ជកម្មមួយចំនួនដែលយើងបានលើកន្លងមកនេះទិន្នន័យគឺយកចេញមកពីការស្ទង់មតិថ្មីរបស់ Gallup Poll កាលពីខែមីនា2021នេះឯងហើយការដែលប្រជាជនក៏ដូចជាមេដឹកនាំរបស់សហរដ្ឋអាមេរិកមានភាពពេញចិត្តទៅនឹងប្រទេសចិននេះឯងក៏វាជាសញ្ញាបញ្ជូនឲ្យដឹងថាសហរដ្ឋអាមេរិកនឹងព្យាយាមប្រមូលសម្ព័ន្ធមិត្តរបស់ខ្លួនសម្ព័ន្ធមិត្តយោធានិងដៃគូដទៃទៀតធ្វើយ៉ាងណាដើម្បីដាក់សម្ពាធទៅលើប្រទេសចិនដែលការដាក់សម្ពាធទៅលើប្រទេសចិននឹងឯងគឺវាបានដើរតួនាទីជាអ្នកបង្កើតឲ្យមាននៅភាពតានតឹងកាន់តែខ្លាំងមួយកម្រិតទៀតនៅក្នុងតំបន់ Indo-Pacific ចំណុចទី2ដែលជាសេចក្តីសន្និដ្ឋានដែលខ្ញុំអាចទាញចេញអំពី The Quad និងការប្រជុំរបស់ The Quad នេះគឺវាបានបង្ហាញឲ្យឃើញថាមកដល់សប្តាហ៍ថ្ងៃនេះការប្រគល់ប្រជែងបែបយុទ្ធសាស្ត្រឬក៏ជា strategic competition រវាងសហរដ្ឋអាមេរិកនិងចិនគឺវាបានរីកដុះដាលពីបញ្ហាសន្តិសុខចូលមកដល់បញ្ហាដែលមិនមែនជារឿងសន្តិសុខជាពិសេសគឺពាក់ព័ន្ធទៅនឹងរឿងហេដ្ឋារចនាសម្ព័ន្ធរឿងបច្ចេកវិទ្យារឿងការបម្រែបម្រួលអាកាសធាតុក៏ដូចជាពាក់ព័ន្ធទៅនឹងខ្សែសង្វាក់ផ្គត់ផ្គង់ផងដែរអញ្ចឹងខ្ញុំសូមយកឱកាសនេះបញ្យល់ខ្លីៗពាក់ព័ន្ធទៅនឹងរឿងទាំង4នេះដែលវាជាសមរភូមិប្រគល់ប្រជែងថ្មីមួយរវាងមហាអំណាចចិននិងមហាអំណាចសហរដ្ឋអាមេរិកប្រសិនបើយើងមើលទៅលើវិស័យបច្ចេកវិទ្យាវិញសប្តាហ៍ថ្ងៃនេះមាននៅសង្គ្រាមបច្ចេកវិទ្យារវាងចិននិងសហរដ្ឋអាមេរិកគឺបានកកើតឡើងតាំងពីក្រោមរដ្ឋបាលរបស់លោកត្រាំមកម្លេះដោយការនោះលោកត្រាំគាត់បានដាក់នៅទណ្ឌកម្មទៅលើក្រុមហ៊ុនផលិតទូរស័ព្ទចិនមួយ
ហើយគាត់ក៏បានហាម5រដ្ឋាភិបាលសហរដ្ឋអាមេរិកមិនឲ្យមានការលក់ក៏ដូចជាការដំឡើងនៅប្រព័ន្ធ 5G របស់ក្រុមហ៊ុននោះនៅក្នុងស្រុករបស់គាត់ហើយក្រៅពីការហាម5នេះផងដែរសហរដ្ឋអាមេរិកក៏ដូចជាប្រទេសដៃគូរបស់គាត់នឹងឯងគាត់បានដឹកនាំនៅគម្រោងមួយឈ្មោះថា Blue Dot Network គម្រោង Blue Dot Network នេះគឺជាគម្រោងដែលមានវិសាលភាពធំហើយក៏កំពុងតែមាននៅការវិវត្តខ្លួនយ៉ាងលឿនផងដែរគោលបំណងរបស់ Blue Dot Network នេះគឺដើម្បីធ្វើយ៉ាងណាកាត់បន្ថយឥទ្ធិពលបច្ចេកវិទ្យារបស់ចិននៅក្នុងពិភពលោកដោយការហាម5ប្រើប្រាស់ផលិតផលចេញពីប្រទេសចិនក៏ដូចជាការហាម5ប្រើប្រាស់ឧបករណ៍ទូរគមនាគមន៍ផលិតដោយប្រទេសចិនអញ្ចឹងយើងឃើញថានៅក្នុងវិស័យបច្ចេកវិទ្យានេះគឺមានការប្រកួតប្រជែងកាន់តែខ្លាំងយើងទៅមើលចំណុចទី2ពាក់ព័ន្ធទៅនឹងការប្រកួតប្រជែងផ្នែកហេដ្ឋារចនាសម្ព័ន្ធវិញការប្រកួតប្រជែងផ្នែកហេដ្ឋារចនាសម្ព័ន្ធនេះសហរដ្ឋអាមេរិកក៏ដូចជាប្រទេសដៃគូជាពិសេសគឺជប៉ុនគាត់បានដាក់ចេញក៏ដូចជាគ្រប់គ្រងទៅលើគម្រោងមួយឈ្មោះថា Expanded Partnership for Quality Infrastructure ដែលគម្រោងនេះគឺជាគម្រោងមួយដែលអាចនិយាយបានថាជាដៃគូបដិបត្តិរបស់គម្រោងខ្សែក្បាត់និងផ្លូវរបស់ចិនក្នុងការដែលប្រទេសជប៉ុននិងអាមេរិកនិងដៃគូរបស់គាត់ប្រើនៅហិរញ្ញវិធានជួយទៅដល់ប្រទេសនៅក្នុងតំបន់ Indo-Pacific ក៏ដូចជាប្រទេសដទៃទៀតពង្រឹងនៅហេដ្ឋារចនាសម្ព័ន្ធរបស់ខ្លួនអញ្ចឹងយើងឃើញថាមកដល់សប្តាហ៍ថ្ងៃនេះក្រៅពីបញ្ហាបច្ចេកវិទ្យាឥឡូវហ្នឹងសូម្បីតែរឿងហេដ្ឋារចនាសម្ព័ន្ធក៏ប្រទេសមហាអំណាចជប៉ុននិងអាមេរិកនៅមួយជំហាននិងចិននៅមួយជំហានទៀតហ្នឹងគាត់កំពុងតែប្រកួតប្រជែងគ្នាផងដែរបញ្ហាទី3ពាក់ព័ន្ធទៅនឹងបម្រែបម្រួលអាកាសធាតុនៅត្រង់កន្លែងនេះគឺវាពាក់ព័ន្ធទៅនឹងការដែលប្រទេសអាមេរិកនិងប្រទេសចិនព្យាយាមប្រកួតប្រជែងធ្វើយ៉ាងណាបង្ហាញឲ្យឃើញអំពីភាពជាអ្នកដឹកនាំរបស់ខ្លួនក្នុងការកាត់បន្ថយការបម្រែបម្រួលអាកាសធាតុនៅលើពិភពលោកយើងផងដែរក្រៅពីនេះប្រទេសទាំងពីរក៏កំពុងតែប្រកួតប្រជែងទៅលើការផលិតចែកចាយនិងការធ្វើនវានុវត្តន៍នៅបច្ចេកវិទ្យាបៃតងឬក៏ហៅថាជា green technology ក្នុងការកាត់បន្ថយនៅឧស្ម័នពុលក៏ដូចជាការបំផ្លាញបរិស្ថានដទៃទៀតចូលមកដល់ចំណុចចុងក្រោយដែលជាចំណុចសំខាន់ផងដែរគឺពាក់ព័ន្ធទៅនឹងខ្សែសង្វាក់ផ្គត់ផ្គង់សកលឬយើងហៅថា global supply chain អញ្ចឹងចំពោះខ្សែសង្វាក់ផ្គត់ផ្គង់សកលនេះសហរដ្ឋអាមេរិកនិងប្រទេសចិនគាត់ក៏បានកំពុងតែប្រកួតប្រជែងយ៉ាងស្វិតស្វាញផងដែរដោយសហរដ្ឋអាមេរិកគាត់បាន support ទៅលើគម្រោងឈ្មោះថា Resilient Supply Chain Initiative ដែលគម្រោងនេះគឺជាគម្រោងរបស់3ប្រទេសដែលរួមមានប្រទេសឥណ្ឌាប្រទេសជប៉ុននិងប្រទេសអូស្ត្រាលីអញ្ចឹងប្រទេស3ហ្នឹងគាត់បានបង្កើតគម្រោងហ្នឹងដើម្បីធ្វើយ៉ាងណាកាត់បន្ថយនៅខ្សែសង្វាក់ផ្គត់ផ្គង់សកលចេញពីប្រទេសចិនដើម្បីបង្វែរវាមកកាន់ប្រទេសផ្សេងដែលមិនមែនជាប្រទេសចិនហើយហេតុផលនេះគឺធ្វើឡើងក្នុងគោលបំណងដើម្បីកាត់បន្ថយការពឹងផ្អែកទៅលើប្រទេសចិនផងក៏ដូចជាធ្វើយ៉ាងណាដើម្បីត្រៀមខ្លួនឲ្យបានប្រសើរជាងមុនក្នុងករណីដែលមានការកាត់ផ្តាច់ឬការរំខានណាមួយនៃការផ្គត់ផ្គង់ធាតុផ្សំបច្ចេកវិទ្យាក៏ដូចជាធាតុផ្សំដទៃទៀតដែលជ្រុំជ្រែងទៅដល់ផលិតកម្មរបស់ពិភពលោកចំណុចចុងក្រោយដែលខ្ញុំចង់លើកឡើងគឺពាក់ព័ន្ធទៅនឹងការដែលសហរដ្ឋអាមេរិកនិងដៃគូរបស់គាត់ហើយនិងប្រទេសចិនកំពុងតែប្រកួតប្រជែងធ្វើយ៉ាងណាពង្រឹងនៅសមត្ថភាពក្នុងការរក្សាឲ្យបាននៅខ្សែសង្វាក់ផ្គត់ផ្គង់យុទ្ធសាស្ត្រឬក៏ strategic supply chain ដែល supply chain នោះគឺពាក់ព័ន្ធទៅនឹងផលិតផលមួយចំនួនមានដូចជា computer chips semiconductor មានដូចជាឱសថវ៉ាក់សាំងនិងបូករួមជាមួយនឹងឧបករណ៍ទូរគមនាគមន៍ផងដែរអញ្ចឹងដោយសារតែទំនិញឬក៏ធាតុផ្សំប្រមាណមុខដែលខ្ញុំបាននិយាយអំបញ្ញមិញនេះគឺវាមាននៅឥទ្ធិពលក៏ដូចជាមាននៅសារៈសំខាន់ខ្លាំងនៅក្នុងសេដ្ឋកិច្ចរបស់ពិភពលោកអញ្ចឹងប្រសិនបើប្រទេសណាមួយគាត់មាននៅលទ្ធភាពគ្រប់គ្រាន់នៅក្នុងការផ្គត់ផ្គង់ក៏ដូចជាការរក្សាឲ្យបាននៅស្ថិរភាពក៏ដូចជានិរន្តរភាពខ្សែសង្វាក់ផ្គត់ផ្គង់នេះគឺវាអាចបង្កើតឲ្យមាននៅឥទ្ធិពលរបស់គាត់កាន់តែខ្លាំងនៅលើពិភពលោកហើយរឿងទាំង4ហ្នឹងគឺរឿងបច្ចេកវិទ្យាហេដ្ឋារចនាសម្ព័ន្ធបម្រែបម្រួលអាកាសធាតុនិងខ្សែសង្វាក់ផ្គត់ផ្គង់សកលនេះគឺជាសង្វៀន4ថ្មីទៀតដែលមហាអំណាចចិននិងមហាអំណាចសហរដ្ឋអាមេរិកកំពុងតែប្រកួតប្រជែងគ្នាយ៉ាងខ្លាំងចាសសូមអរគុណលោកសម្បត្តិប្រិយមិត្តអ្នកស្ដាប់ជាទីគោរពកម្មវិធីរបស់យើងនៅក្នុងថ្ងៃនេះបានឈានមកដល់ទីបញ្ចប់នាងខ្ញុំសូមថ្លែងអំណរគុណចំពោះលោកសម្បត្តិដែលបានចំណាយពេលវេលាចូលរួមនៅក្នុងកិច្ចសម្ភាសន៍កម្មវិធី AVI Voice របស់យើងនៅក្នុងថ្ងៃនេះបាទសូមអរគុណនិងសូមជម្រាបលាលោកស្រីស្ទីរតក៏ដូចជាបងប្អូនប្រិយមិត្តអ្នកស្ដាប់ជាទីគោរពរាប់អានទាំងអស់គ្នាសូមអរគុណចាសសូមអរគុណនិងសូមគោរពជម្រាបលាជួបគ្នាម្ដងទៀតនៅថ្ងៃច័ន្ទសប្តាហ៍ក្រោយ